ស្តេចប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សងចិតជាមួយនឹងបណ្ឌិត哈โรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននៃទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទហេតផល4យ៉ាងដែលនាំឲ្យយើងអល់អែកក្នុងការបដញ្ញាចម្ពោះអាពីពីពីព្រះគម្ពីរម៉ាថាយចំពោះ19ខ10 ពុទ្ធសធទូលប្រអងថាបើបបរោះដែលមានប្រពន្ធមានករណីបែបនេះស៊ូកំរៀបការប្រសាជាងព្រះគម្ពីរម៉ាថាយជំពូក19ខ10ព្រះមាន ्ञ ាស្ដាប់ជាទីមេត្រីការចូលទស្សនាខ្លាឃ្មុំទៅសួនសត្វគឺជាចំណងចំណូលចិត្តរបស់ខ្ញុំក្នុងពេលដែលខ្ញុំរស់នៅក្នុងទីក្រុង Bern នៃប្រទេសស្វីសលោក John Philip ប្រាប់អំពីពេលមួយដែលគាត់បានឃើញរੂមខ្លាឃ្មុំពណ៌ត្នោតចំនួន2ហើយនៅក្នុងរੂមនេះមួយនេះមួយ មានក្លាខ្មុំឈ្មោលមួយនិងញីមួយគាត់បានសរសេរថានៅថ្ងៃមួយពេលដែលខ្ញុំបានមើលពីលើខ្ញុំបានឃើញក្លាខ្មុំឈ្មោលមួយបានឡើងដើមឈើទៅដល់កន្លែងមួយដែលវាអាចមើលរំលងជីងចាំងខណ្ឌចែកទៅកាន់រូងមួយទៀតដោយសម្លឹងមើលទៅកាន់ក្លាខ្មុំញីនៅផ្នែកម្ខាងទៀតវាធ្វើមាត់ឲ្យបញ្ចេញសម្លេងឆ្ងោតិចតិចបន្ទ َيْ ក្រោយមកសត្វក្លាខ្មុំឈ្មោលនៅរូងម្ខាងទៀតបានឡើងដើមឈើរបស់វា ដើម្បីមើលរំលងជិងចាំងទៅកាន់ក្លាខ្មុំញីរបស់សត្វក្លាខ្មុំទីមួយវិញគាត់ក៏បាននិយាយទៅកាន់អ្នកថែទាំសត្វដែលកំពុងតែឈោនៅចិត្តនោះថាសត្វក្លាខ្មុំទាំងពីរគូនេះមិនសោមគ្នាឡើយហេតុអ្វីបានជាអ្នកមិនផ្លាស់ប្ដូរគូឲ្យវាទៅអ្នកមើលថែក្លាខ្មុំក៏បានឆ្លើយតបថាខ្ញុំបានធ្វើរួចហើយគឺជារៀងរាល់ខែតែម្ដងសត្វក្លាខ្មុំ មិនមែនជាសត្វតែមួយដែលផ្លាស់ប្ដូរដៃគូឡើយប៉ុន្តែក្លាឃ្មុំមិនមែនជាមនុស្សហើយមនុស្សក៏មិនមែនជាក្លាឃ្មុំដែរឪពុកដំបូងរបស់យើងគឺជាលោកអាដាមដែលត្រូវបានបង្កើតមកដោយស្នាមប្រហះរបស់ព្រះដោយពេញតែព្រះចេស្តានិងបានទទួលបញ្ញាការប្រស្រ័យទាក់ទងនិងសមត្ថភាពក្នុងការគិតនិងត្រិះរិះពិចារណានៅក្នុងសម័យបច្ចុប្បន្នស្ថាប័នអភិវិទ្យាទាំងមូលមានភាពបែកបាក់និងត្រូវបានមនុស្សប្រងើយកន្តើយ មនុស្សខ្លះបາຍជាគិតថាបើចំណងតនហារបស់បារោះពូកិនត្រូលហើយបើខានស្រ្តីទៅទូបានការស្រឡាញ់ឋានៈធនមអញ្ចឹងដៃគូទាំងពីរអាចរួមរស់នឹងគ្នាបានហើយហេតុអ្វីបានជាមនុស្សជាច្រើននិយាយពីសព្ទថ្ងៃមានភាពអល់អែកក្នុងការប្រាជ្ញាចម្ពោះ API22 រយៈពេលវែងហេតុផលទី1កំណត់គណិតដែលគិតថាសាករស់នៅជាមួយគ្នាសិនដើម្បីប្រកាសថាយើងអាចរស់នៅជាមួយគ្នាបានឬក៏អត់ ការគិតបែបនេះវាព្រៀបបីដូចជាមុនពេលអ្នកពេទ្យស្បែកជើងមួយគូអ្នកសាពៈពៈវីដើម្បីឲ្យប្រកាសថាវាត្រូវនឹងជើងរបស់អ្នកហើយប្រហែលជាអ្នកពៈវី២៣ថ្ងៃសិនផងបើអ្នកមិនមានអារម្មណ៍ចෝចចិត្តមិនដូចអ្វីដែលអ្នកបានរំពឹងទុកឬអ្នកឃើញស្បែកជើងមួយគូទៀតដាក់តាំងនៅក្នុងហាងមួយទៀតដែលមានភាពទាក់ទាញជាងអញ្ចឹងអ្នកក៏យកស្បែកជើងនេះទៅដូរយកលុយវិញការគិតបែបនេះมันទៅទួស្គល់ការពិតថា មនុស្សមិនមែនជាស្បែកជើងឡើយស្បែកជើងគឺជាស្បែកជើងមនុស្សគឺជាមនុស្សដែលមានតម្លៃរបស់ព្រះវិមាននៅចំណងខាងផ្លូវចិត្តមួយគឺថានៅពេលដែលអ្នកមានទំនាក់ទំនងផ្លូវភេទជាមួយគ្នាហើយចំណងមួយនេះគឺជាចំណងដ៏ខ្លាំងជាពិសេសសម្រាប់បងប្អូនស្ត្រីហេតុផលទី2ការរៀបចំពិធីអភិបិភិតើចំណាយលុយច្រើនណាស់នេះជាការពិត ពន្តែវាមិនត្រូវខ្លាយចិលេះមួយសម្រាប់ការមិនព្រមរៀបចំពិធីអពីពីពីនោះឡើយការមិនរៀបចំគឺជាការបាត់បង់នៅស្រីអំណោអំពីការអបអោសាទរចំពោះសិរីសរលាញ់ជាមួយក្រុមគ្រួសារនិងមិត្តភ័ក្ដិអារម្មណ៍សន្តិសុខនៃការបង្ហាញខ្លួនជាសាធរណៈក្នុងការប្រញ្ញាចិត្តចំពោះគ្នានិងអារម្មណ៍សន្តិសុខនៃការស្គាល់ដៃគូមេញដែលបានសបត់សបាយនៅមុខព្រះចមចាទូបីជាឬឈឺ ទូបីក្នុងក្រីឬអក្រក់ក៏ដែរហេតុផលទី3ពិធីអភិពិពាមិនធានាអំពីសុភ័ក្រមង្គលឡើយការនេះអាចជាការពុតផងនឹងជាការមិនពុតផងដែរពុតណាវាមិនមែនជាការធានា100%ឡើយប៉ុន្តែការបដាញ្ញាចិត្តដែលត្រូវមានចំពោះអភិពិពាមានកម្រិតខ្ពស់លើសពីការមានតំណែងតំណងបែបខ្ញុំនឹងរឿយចេញបើយើងលែងរស់នៅចុះសំរងនឹងគ្នាទៅទៀតសមបត្តិអភិពិពា រឿងតាសិវុលវាជាក្រដាស់មួយសញ្ញលឹកដោយនឹងសម្បត្តិកំណើតនឹងទំព័រព្រះកម្ពីដែលផ្ដាល់ឲ្យអ្នកនៅភៀប្រកាសប្រជាចម្ពោះអវ័យដែលព្រះជាម្ចាស់សំពីយើងហេតុផលទី4បើធ្លាប់មានបញ្ហាពីពីម្ដងហើយគេនឹងខ្លាចរអាចំពោះបົດប្រសោតទាំងនេះចិននិច្ឆកាលជាបរិសដែលចង់រួមរស់ជាមួយស្ត្រីដោយមិនចង់មានការបដិញ្ញាចិត្តចំពោះនាងមនុស្សឲ្យធ្លាប់មានបົດប្រសោតមិនល្អនៅក្នុងជីវិតអាពីពី មិនសើជាចង់រៀបការម្ដងទៀតឡើយការផ្លាស់ប្ដូរដៃគូมันអាចផ្លាស់ប្ដូរអត្តចរិយ៍មនុស្សបានឡើយដូចជាអ្នកនីពីនអាណាមឹកម្នាក់បានសរសេថាវាមិនមែនជាអភាពីពីទេដែលបរាជ័យប៉ុន្តែជាមនុស្សទូទៅដែលបរាជ័យសូមបញ្ជាក់ម្ដងទៀតវាមិនមែនជាអភាពីពីទេដែលបរាជ័យប៉ុន្តែជាមនុស្សទូទៅដែលបរាជ័យអ្វីៗគ្រប់យ៉ាងដែលកើតមានក្នុងជីវិតអភាពីពីក្រាន់តែបង្ហាញ ព de ីមន pues mm ុស្សប៉ុណ្ណោះសូមពិចារណានៅមេរៀនថ្ងៃនេះសូមអគុណសូមព្រះប្រទីនពូលោកនេះអាចអានបន្ថែមនៅក្នុងព្រះគម្ពីរម៉ាថាយចំពូក19ពីខ1ដល់ខ12អំបានមិននេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា បើស <rôlepot kilowat universal movement> <sum> <be> ិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិមត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org